Trời mất chưa tìm mày trời. Cả đời. Xâm đáy vị bồn xe nà phẹt đầy sai chúng tu sơ sống. Bà mô hạ sát bành chấm cô rung nghế ốc nhá vì ốc nhá đùn chài. Rệt thân ý phần nông bình. Xâm đáy vị bồn xe nà phẹt đầy sai chúng bà mô gọt mừng trấy. Sẽ đây tí nâng thường ngày tị đập bàm bì khả mỹ ní cho năm bì bòn một phây mùi ní. Tu sơ sống bà mô hạ sát bành chấm cô rung nghế ốc nhá. Vì ông nhà đường chạy. Lý khách nào xong này thơ lớn rồi bị bài thơ lấy video đã lục ông nhà đường chạy. Ban báo ông bơ hân xá lờ bà bốn. Cứ nẹ nén đệt mà lý nà. Đôi nớ khăn nông nốt khlâm xa tên sống ban báo ở đằng thà. Xôm gặp bằng công tù thoái bà cả rà ná bà bà xâm đáy bà bà rô mê nét nô rô đóng xây hạ mê nì. Bà mô hạc sát này bà rê chân nè chát Campuchia. ព្រះករណាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់ទូលព្រះបង្គំជាខ្ញុំសូមព្រះរាជានុញ្ញាតទូលថ្វាយព្រះករណាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់ទ្រង់ព្រះរាជមេត្តាជ្រាបថាសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើលេងពីរយដំសលោចុះថ្ងៃទី16ខែមីនាឆ្នាំ 2021 មកទូលព្រះបង្គំជាខ្ញុំដើម្បីស្នើសុំបញ្ចប់គោរមងារអង្គញាពីអង្គញាឌួងឆៃអាស្រ័យដោយបានក្រាបបង្គំទូលថ្វាយខាងលើសូមព្រះករណាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់ទ្រង់ព្រះរាជមេត្តាប្រទានព្រះរាជដំរិះដល់ខ្ពង់ខ្ពស់ដោយព្រះរាជហឫទ័យអនុគ្រោះសូមព្រះករណាជាទីគោរពសក្ការៈ ត្រង់ព្រះរាជមេត្តាទទួលនៅគេវៈភក្តីដល់ខ្ពង់ខ្ពស់បំផុតពីទូលបង្គំនៃខ្ញុំថ្ងៃពុធ4កើតខែចេតឆ្នាំជូតតោស័កពុទ្ធសករាជ2564ទូលព្រះបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី15ខែមីនាឆ្នាំ2021ចានេះគឺជាព័ត៌មានក្តៅក្តៅ សម្ដេចវិបុលសេនាភក្តីសាយឈុំទូលស្នើសុំព្រះមហាក្សត្របញ្ចប់គោរមងារអង្គញាពីលោកអង្គញាឌួងឆៃលិខិតស្នើសុំនេះធ្វើឡើងក្រោយបៃធ្លាយវីដេអូដែលលោកអង្គញាឌួងឆៃបានប្រាប់អំពើហឹង្សាលើប្រព័ន្ធគឺអ្នកនាងដេតម៉ាលីណាយើងនឹងរងចាំមើលទាំងអស់គ្នាថាតើព្រះមហាក្សត្រទ្រង់អនុញ្ញាតឬក៏អន់ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ដារ៉ាចម្រៀងលោកបញ្ញាសិតបានធ្វើតេស្តវិជ្ជមានជំងឺកូវីដ-19សូមអ្នកពាក់ព័ន្ធជាមួយនឹងលោកទៅធ្វើតេស្តឲ្យបានទាន់ពេលវេលាចាប់តាំងពីមានព្រឹត្តិការណ៍សហគមន៍20កុម្ភៈមកយើងសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋមួយចំនួនបានឆ្លងជំងឺកូវីដ-19ជាបន្តបន្ទាប់ចំណែកឯនៅក្នុងរង្វង់សិល្បៈក៏មានអ្នកឆ្លងជំងឺនេះជាច្រើនអ្នកផងដែរដែលមានដូចជាលោកអិនទីតូអ្នកនាងកែវច័ន្ទនិមលអ្នកនាងសុគន្ធនីសាលោក
ក្នុងថ្ងៃទី16ខែមិនិនាឆ្នាំ2021បានទទួលលទ្ធផលហើយគឺវិជ្ជមានកូវីដ-19សូមបងប្អូនថែរក្សាសុខភាពផងដូច្នេះអ្នកដែលពាក់ព័ន្ធជាមួយនឹងលោកបញ្ញាសិតទាំងអស់ធ្វើការតាមដានសុខភាពនិងទៅធ្វើតេស្តឲ្យទាន់ពេលវេលាចា៎នេះគឺជាតារាមួយរូបទៀតហើយដែលបានឆ្លងកូវីដ-19បន្ទាប់ពីតារាល្បីៗជាច្រើននៅប្រទេសកម្ពុជាយើង លោកបញ្ញាសិតបានរកឃើញថាមានផ្ទុកកូវីដ-19កាលពីយប់មិញនេះហើយក៏ត្រូវបានរថយន្តពេទ្យដឹកលោកទៅព្យាបាលនៅឯមន្ទីរពេទ្យព្យាបាលជំងឺកូវីដ-19ហើយហើយអ្វីដែលជាការសំណូមពរបំផុតនោះបងប្អូនដែលដឹងខ្លួនថាពាក់ព័ន្ធជាមួយនឹងលោកបញ្ញាសិតសូមប្រញាប់រុះរាន់ទៅពិនិត្យរោគមេរោគកូវីដ-19ជៀសវាងការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃវីរុសកូវីដ-19នៅក្នុងប្រទេសកម្ពុជាយើង ហើយអ្វីដែលនិយាយដដែលនោះសំណូមពរដល់បងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នកុំធ្វេសប្រហែសអីសោះកម្ពុជាយើងមានអ្នកស្លាប់ដោយសារកូវីដ-19ម្នាក់ហើយឯអ្នកឆ្លងក៏បន្តឆ្លងជារៀងរាល់ថ្ងៃបើគ្មានការចាំបាច់ទេសូមកុំចាញ់ក្រៅផ្ទះហើយបើចាញ់ក្រៅផ្ទះសូមមានម៉ាស់និងអាល់កុលជាប់ខ្លួនជានិច្ចចា៎ហើយតេតតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ
Xong chạy subscribe nâng rụp cân đăng nụ bay từ tuột bàn bột mình thamay chia bàn tỏ tiền. Xong ạ cún, xong cô rụp lìa.